បាទសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសមាភីដែរខ្ញុំបានមានអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់ជាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនៅមានចំណងជើងថាលោកនីរតនាចាំអត់មើលថាកូនរបស់ខ្លួនប្រុសឬស្រីនៅពេលប្រពន្ធពពោះបាន17សប្តាហ៍បងមុននៅបងប្អូនចូលតាមដានព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញលោកនីរតនាកាន់តែចិត្តខ្លាចជាឪពុកគេទៅហើយគណៈភរិយារបស់លោកបានពពោះបាន17សប្តាហ៍ហើយនៅសល់ប៉ុន្មានបាទមិនយូរទៀតទេបាទសម្រាប់រូបគាត់ដែលត្រៀមខ្លួនរួចជាស្រេចក្នុងការទទួលនៅសមាជិកថ្មីតាមការបង្ហោះរូបភាពភរិយារបស់ខ្លួនលោកនីរតនាបានសរសេរសារដូចនេះថាភរិយាខ្ញុំបាន17សប្តាហ៍ហើយបាទចាំអត់មើលទាំងអស់គ្នាបងប្អូនស្រីឬក៏ប្រុសទាំងនេះដែលធ្វើឲ្យលោកនីរតនាសប្បាយរកអ្វីប្រៀបពំបានតែទោះជាយ៉ាងណាលោកនីរតនាបានបញ្ជាក់យ៉ាងច្បាស់ថាទោះបីជាកូនប្រុសឬស្រីក៏នៅតែជាកូនរបស់គាត់គឺស្រឡាញ់ទាំងអស់បាទបន្ថែមពីនេះទៀតលោកនីរតនាក៏បានហាក់បីដូចជាមានយោនឡើងខ្ពស់បន្ទាប់ពីរូបលោកបានទទួលនៅសមាជិកថ្មីអបអរជាមួយភាពល្បីល្បាញរបស់លោកក៏បានធ្វើឲ្យព្រះមិត្តចាប់អារម្មណ៍ជាខ្លាំងចំពោះដំណឹងដែលបានដឹងថាលោកចិត្តបាទធ្វើជាឪពុកគេហើយក្រោយពីព្រះមិត្តបានដឹងនៅដំណឹងនេះបាទហ្វេនមួយចំនួនបានជូនពរដល់រូបលោកនីរតនានិងភរិយារបស់គាត់ព្រមទាំងបុត្រជាទីស្រឡាញ់សូមឲ្យមានសុខភាពល្អកម្លាំងមាំមួនហើយបាននាំបាទទាយថាជាកូនប្រុសបាទឬកូនស្រីថែមទៀតបាទបាទអញ្ចឹងសម្រាប់អត្ថបទប្រមេនតកតងតនឹងបាទលោកនីរតនានេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា